បាទបងប្អូននេះតលេ300មានបញ្ហាចុចអត់ភ្លឺបេតុងចុចអត់ដិតនេះយើងចុចអានេះភ្លឺនេះចានេះដើអានេះដើប៉ុន្តែអានេះបាទគឺអត់ដើទេអត់មានភ្លើងនេះចុចមិនកាត់ដើទេបាទនេះមាននេះបាទចាំមើលបងដោះធ្វើសិនពេលបងប្រុសមានបញ្ហាចុចអានេះដើអានេះដើប៉ុន្តែចុចប៊ូតុងនេះគឺអត់មានភ្លើងទេបាទគឺចុច unlock អត់បានទេបាទឥឡូវខាងបងមករៀបចំធ្វើហើយបាទឥឡូវនេះបងបានធ្វើរួចបងប្អូនជាមួយចុចសាមើលអស់គ្នាបាទមានហើយបាទមានភ្លើងហើយមានភ្លើងហើយបើន័យថាយើងវិជាឡានក៏បានដែរបងប្អូនបាទស្រាប់បងប្អូនហើយមានបញ្ហាតេលេបាទមិនថាតេលេឡានភេទអីទេបងប្អូនមានបញ្ហាឆ្លងឬក៏វិជាអត់បានបាទអាចតាក់ទងមកខាងបងប្អូនបានបាទបងប្អូនធ្វើបាននឹងធ្វើឲ្យបាទច្រើនគឺនេះពុតតេលេព្រុសបាទនេះគឺតេលេកាប់សាច់ទេហើយកាប់សាច់គឺយកស៊ីនមកកាប់បាទមិនមែនយកពូកបាទចិនអុយមកកាប់ទេហើយនេះពេនបេតុងពេនបេតុងយើងមានច្រើនសម្រាប់ដូរហើយនឹងអ៊ីសេគ្រឿងជាច្រើនទៀតបាទបាទប៉ុន្តែ